ទន្ទឹមនឹងភាពជោគជ័យដ៏កក់ក្រៅរបស់ស្រីស្អាតហាណាសិនឌូនេះបានក្រឡេកទៅមើលប្រវត្តិនាងក្នុងវិស័យដ៏ម៉ូដប្រចាំឥណ្ឌាអនុញ្ញាតបានថាហាណាសិនឌូជានារីវ័យក្មេងដែលមានសមត្ថភាពខ្លាំងបំផុតនិងមានភាពអត់ធ្មត់តស៊ូដើម្បីឈោងចាប់យកក្តីស្រមៃដោយចាប់តាំងប្រឡូកក្នុងវិស័យនេះនាងធ្លាប់កាន់ពានជាច្រើនមុនទៅប្រកួតនៅប្រទេសអ៊ីស្រាអែល ពលកាលពីឆ្នាំ2017នាងទទួលក្រុមមកុដពីការឈ្នះបវរកញ្ញាដែលមានមុខស្រស់ថែមចារីកានៅឆ្នាំបន្ទាប់នាងហាណាសិនឌូបានឈ្នះមីស្មិចអេមេជីងស្តារឥណ្ឌាក្នុងឆ្នាំ2017ដែលឡែកនៅក្នុងឆ្នាំ2019នាងបានចូលរួមប្រកួតបវរកញ្ញាអេនីបានចាំប៉ុន្តែការប្រកួតលើកនេះនាងជាប់ចំណាត់ថ្នាក់ទី11យ៉ាងណាមិញក្រៅពីការប្រកួតសម្រស់នាងថែមទាំងជាតារាសម្ដែងក្នុងរឿងភាគបានចាំមួយចំនួនដូចជារឿង យ៉ារ៉ាដាយ៉ានផូបារ៉ាន់និងរឿងបៃជីគូតាំងលើពីនេះហាណាសាន់ដូក៏ជាអ្នកនិពន្ធមួយរូបផងដែរហើយសកម្មភាពដែលនាងចូលចិត្តធ្វើនៅពេលទំនេរគឺការហែលទឹករាំធ្វើម្ហូបនិងជិះសេះ